ប្រិមត្តទេនជនគឺកណីប្រទេសឃើញស្ត្រីម្នាក់បានឈឺពោះសម្រាប់កូនបាននៅនឹងកែងផ្សារ TK នឹងតែម្ដងបាទដែលលោកអ្នកបានឃើញហើយជាមួយនឹងការផ្សាយបន្តផ្ទាល់ហើយគាត់នឹងគឺជាកូនប្រុសហើយគាត់អត់ដឹងថាមកពីណាទៅណានោះទេបាទដែលឥឡូវនេះគឺកំពុងតែសម្រាលហើយចេញមកខាងក្រៅហើយបាទកូនរបស់គាត់នឹងគឺកូនប្រុសបាទហើយគាត់តំណងជាមនុស្សអនាថាឬមួយក៏យ៉ាងមិនទេតែហើយអ្វីដែលឃើញបាននេះគឺលោកអ្នកបានឃើញជាមួយនឹងការផ្សាយបន្តផ្ទាល់បាទបាទគឺរងចាំបាទប្រមុខរងចាំរជនសង្គ្រោះបន្ទាន់បាទគណៈពេលដែលបងស្រីនេះគឺគាត់បានមានជាឥឡូវគឺមានប្រជាពលរដ្ឋដែលយើងតែប្រទេសឃើញគឺគាត់បានធ្វើការប្រទេសឃើញបាទក៏បានបាទធ្វើការជួយសង្គ្រោះបឋមបាទដើម្បីឲ្យកូននឹងគឺមានជីវិតបាទកូនរបស់គាត់នឹងមានជីវិតនៅឡើយទេប្រិមត្តឥឡូវគឺយើងមិនទាន់អាចសួរនាំអីបាននៅឡើយទេបាទពាក់ព័ន្ធទៅនឹងករណីខាងលើនេះបាទហើយស្ត្រីខាងលើនេះគឺយើងមិនទាន់ច្បាស់បាទថាគាត់មកពីណានោះទេប៉ុន្តែមានការប្រទះឃើញនឹងគឺភ្លាមភ្លាមហើយកែងនឹងផ្សារទីខេបាទផ្លូវសង្កាត់ក្នុងបឹងកក់ទី1បាទខណ្ឌទូកោករាជធានីភ្នំពេញបាទតាមបណ្ដោយផ្លូវ5 16បាទកែងជុំបាទតែនេះមានណាគេជិះយើងហ្នឹងបាទបងប្អូនប្រាប់មកឥឡូវបងប្អូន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 បាទប្រិមត្តទូទាំងជនឥឡូវនេះគឺគាត់កំពុងតែឈឺចុកចាប់ដែរដោយសារតែកូនរបស់គាត់បានកើតចេញមកខាងក្រៅទៅហើយបាទបាទប្រិមត្តទូទាំងជនបាទឥឡូវនេះគឺខាងកំពុងតែហៅជំនាញបាទសង្គ្រោះបន្ទាន់ដើម្បីធ្វើការជួយសង្គ្រោះទៅលើបងស្រីបាទដែលគាត់បានឈឺពោះសម្រាលកូនបាទឥឡូវគឺបានកើតចេញមកខាងក្រៅហើយបាទគឺគាត់កូនប្រុសបាទកូនប្រុសបាទប្រិមត្តទូទាំងជនបាទឥឡូវគឺយើងរងចាំតែរថយន្តសង្គ្រោះបន្ទាន់ទីដើម្បីធ្វើការមកបាទកំពុងចាក់បាទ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 នឹងហ្នឹងហ្នឹងនេះគឺជារូបភាពដែលយើងបានហើយពីព្រោះជាយើងពិបាកដែរហ៎ប្រិមត្តទូទាំងជនរលឹកយើងចងចាំតែរថយន្តសង្គ្រោះបន្ទាន់ទេបាទគឺនៅអាផ្សារ TK បាទដើម្បីធ្វើការសង្គ្រោះប្រិមត្តទូទាំងជនឥឡូវនេះគឺឡានបោកបាទរថយន្តសង្គ្រោះបន្ទាន់បានមកដល់ហើយបាទកំពុងតែធ្វើការបាទរៀបចំសង្គ្រោះបាទគឺ clinic ឯកជនរយៈសម័យបាទបានមកដល់ហើយបាទកំពុងតែធ្វើការរៀបចំជួយលើគាត់បាទដើម្បីឲ្យបានចេញទីនឹងបាទគឺស្ត្រីម្នាក់គាត់បានឈឺពោះបាទឆ្លងតំលេលសម្រាប់កូនហ្នឹងណាបាទបាទគណៈពេលនេះគឺមានប្រជាពលរដ្ឋបាទមានប្រជាពលរដ្ឋយើងគាត់ទៅធ្វើការជួយសង្គ្រោះបឋមខ្លះខ្លះដែរដើម្បីឲ្យគាត់នឹងបានបាទប្រិមត្តទូទាំងជនហើយបានឃើញហើយបាទជាមួយនឹងការផ្សាយបន្តផ្ទាល់របស់យើងហើយនេះគឺជារូបភាពដែលយើងទទួលបានជាមួយនឹងការផ្សាយបន្តផ្ទាល់បាទដែលស្ត្រីម្នាក់បានឈឺពោះសម្រាប់កូនបាទឥឡូវនេះគឺកំពុងតែធ្វើការជួយសង្គ្រោះបឋមឬមកជួយសង្គ្រោះដឹកយកទៅពេទ្យសិនទីបាទដើម្បីធ្វើការជួយសង្គ្រោះបាទពីព្រោះស្ថានភាពនៃហេតុការណ៍នេះគឺសាមជីដៃបាទតាមនៅឆ្ងាយប
បាទទូតនិជនបាទបានឃើញហើយបាទឥឡូវនេះគឺក្លិននិចឯកជនសម្ភពរស្មីបាទបានមកដល់ហើយមានឧបករណ៍អីជួយសង្គ្រោះគាត់តិចសិនណាបាទប្រិមត្តទូតនិជនឥឡូវចាំមើលបន្តិចសិនបាទយើងឃើញហើយរូបភាពដែលជាមួយនឹងការផ្សាយបន្តផ្ទាល់របស់យើងបន្តផងដែរបាទហើយអតសញ្ញាណនៅជនរងគ្រោះយ៉ាងណានេះគឺយើងមិនស្ទាន់តើគាត់ដើរទៅអាកាតែម្ដងប្រិមត្តទូតនិជនបាទហើយបាទហើយសូមបញ្ជាក់ផងដែរប្រិមត្តទូតនិជនបាទកូននោះគឺកូនស្រីទេបាទប្រិមត្តទូតនិជនគឺកូនរបស់កូនស្រីបាទប្រិមត្តវាពិបាកលើកណាចូលទៅនៅតែម្ដងបាទប្រិមត្តបាក់លើកគឺសុបមិនហ្វិចផងហ្វិចអាម៉ាន់ហ្វិចហ្វិចអីផងហ្វិចច្បាស់ហើយប្រិមត្តឥឡូវនេះគឺរជនសង្គ្រោះមិនទាន់មកដល់ដែរតែពិបាកពីព្រោះនេះគឺតម្រូវបាទឲ្យខាងតម្រូវនឹងគឺតម្រូវឲ្យពេទ្យឈ្មោះតែគាត់មានជំនាញផ្នែកជួយមនុស្សកពបកាច់ទៅធ្វើឈ្មោះគេនេះកពបកាច់នេះគាត់ធ្វើឈ្មោះអាត្មានិយមពេលតាឡាឡាជួយបន្តិចឥឡូវធ្វើម៉េចឥឡូវវិធីសាស្ត្របាទយ៉ាងណាចំពោះរឿងនេះបាទលោកអ្នកបានឃើញឥឡូវ clinic ឯកជនសម្ភពរស្មីបាទកំពុងធ្វើការសង្គ្រោះបឋមបាទនៅកន្លែងគាត់នេះដើម្បីជួយជីវិតរបស់គាត់បាទជួយជីវិតរបស់គាត់សិនបាទកូនរបស់គាត់បាទបាទឥឡូវគឺគាត់លើកទាំងកូនបាទលើកទាំងទារកបាទស្ត្រីបាទដើម្បីរៀបចំបាទដាក់លើរថយន្តហ្វិចមកបាទឡើងទៅបន្តបាទប្រិមត្តទូតនិជនបាទនេះគឺជួនរងគ្រោះហ៎បាទសាងលើគាត់ផុតហ្វិនមកបាទប្រិមត្តទូតទេសនិជនបាទនេះគឺសាងរថយន្តសង្គ្រោះបន្ទាន់បាទយកគាត់បាទធ្វើការបង្ការនឹងបងតែបង្ការផ្ទាល់ហ្នឹងមកហៅដល់បាទគឺគាត់ឯងបាទប្រិមត្តទូតទេសនិជនបាទបានឃើញជាមួយនឹងការផ្សាយបន្តផ្ទាល់របស់យើងបាទដែលជួនរងគ្រោះនេះគឺត្រូវបានបាទឡើងទៅរថយន្តសង្គ្រោះបន្ទាន់បាទដើម្បីធ្វើការជួយសង្គ្រោះបាទចាំមើលបងគ្នាបាទឥឡូវនេះគឺសម្រាប់ជួនរងគ្រោះបាទត្រូវបានឡើងលើរថយន្តបាទសង្គ្រោះបន្ទាន់បាទឥឡូវនេះគឺខាងសូមជួយជាមួយនឹងបាទខាងឥឡូវបងអត់ទៅជួយជុំទៅចុះបាទឡើងគ្នាចាំជួយកូននឹងមិនមែនអូខេចាំមកថាកូននឹងគឺបានកើតមកហើយមែនទេចឹងនេះគឺទីតំកើតមកមិញគឺធ្លាក់ចេញមកក្បាលចឹងហ្នឹងអូខេបាទបើកើតទៅពេលខ្ញុំមកដល់ហ្នឹងគឺទីតំកើតកូនកំពុងតែកើតហើយព្រោះគាត់មិនខ្លាំងមកអាចប្រជាបានទេដើម្បីឲ្យគាត់ព្រោះតែគាត់ចេញមកគាត់តែយើងធោគាត់ថាយើងយកខ្សែរុំហើយខ្ញុំមិនបានសុំអូខេសុំដៃមួយបងស្អីឈ្មោះដែរបងជួយចាក់តិចបានទេបងស្អីឈ្មោះដែរលីលីណែអាយុបានណែបងគឺលេខទូរស័ព្ទផងហ่าបាទបងស្រីគឺជាអ្នកជួយបាទបាទមិនចេញមកខ្ញុំអរគុណច្រើនបងស្រីអរគុណអរគុណឥឡូវចេះបងស្រីបងមួយទៀតបងស្រីមានជំនាញពេទ្យអីបានបងនេះណាអត់ទេបងតែអារម្មណ៍មួយដែលថាចង់ជួយមែនទេហ្នឹងហើយធ្វើមនុស្សស្រីម្នាក់ហើយខ្លួនអត់ក្មេងហ៎បាទខ្ញុំឡើងໄຂឡើងញោអត់ទៅបានទេអញ្ចឹងបានទេថាបងស្រីអត់មានជំនាញពេទ្យទេប៉ុន្តែបងស្រីឃើញអញ្ចឹងបងស្រីជួយបងបាទទឹកចិត្តល្អមែនទែនអរគុណច្រើនមែនទែនបងស្រីបាទអរគុណអរគុណមែនទែនបាទអរគុណមែនទែនបាទអរគុណបាទប្រិមត្តទូតទេសនិកជនបាទទស្សនវិជ្ជាដែលយើងបានធ្វើការផ្សាយបន្តផ្ទាល់នេះផ្ទាល់បាទដែល
យើងឃើញស្ត្រីម្នាក់បានឈឺពោះសម្រាលកូនបាននៅនឹងកន្លែងគណៈពេលដែលមានស្ត្រីម្នាក់គាត់គឺជាអូនស្រីបាទគឺក្មេងបាទគាត់បានធ្វើការជួយសង្គ្រោះបឋមបាទតាមជំនាញទាំងក្តីអាណិតអាសូរពុនពេជ្រក្រោយពីឃើញនៅសកម្មភាពបាទរបស់គាត់ដែលគណៈពេលដែលកំពុងតែជាពូនឹងគឺកូនរបស់គាត់នឹងបានចេញមកខាងក្រៅទៅហើយបាទដោយសារតែភាពអនិច្ចអសូរនឹងក៏ឈប់រថយន្តទំនើបរបស់គាត់នឹងគឺបានជួយបាទជួយសម្រោះសម្រួលដើម្បីឲ្យមានរួចផុតពីជីវិតសិនបាទយើងឃើញថានេះគឺជាសេចក្តីទឹកចិត្តនិងសេចក្តីល្អមួយបាទសម្រាប់ប្រជាពលរដ្ឋខ្មែរដែលតែងតែជួយយកអាសាគ្នាទៅវិញទៅមកហើយនៅក៏ជាទម្លាប់ល្អមួយបាទសម្រាប់ពលរដ្ឋខ្មែររបស់យើងទាំងអស់គ្នាដែលបានបង្កើតនៅភាពតំណាក់តំណងនិងការឆ្លាញ់ផ្សារភ្ជាប់គ្នាទៅវិញទៅមកបាទមិនមានអីជាការបោះបង់ចោលគ្នានោះទេទូទាំងស្នេហ៍ជនបាទដែលកំពុងទទួលស្នើការផ្សាយបន្តផ្ទាល់អរគុណហើយសម្រាប់ការទស្សនាក៏អរគុណច្រើនសម្រាប់ការចូលមើលនិង Share វីដេអូរបស់យើងគណៈពេលនេះគឺរថយន្តសង្គ្រោះបន្ទាន់សម្ភពរស្មីបានធ្វើការសង្គ្រោះយកអរគុណទូទាំងនេះជនបាទករណីប្រទេសឃើញស្ត្រីម្នាក់ឈឺពោះឆ្លងទន្លេបាទមិនដឹងថាគាត់ទៅយ៉ាងណានោះទេបាទទៅតាមបណ្ដោយផ្លូវ316កែងនឹង516បាទអរគុណទូទាំងជនបាទសូមប្រចាំការផ្សាយត្រឹមហ្នឹងហើយព័ត៌មានលម្អិតបន្ថែមយ៉ាងណាយើងនឹងធ្វើការផ្សាយបន្តផ្ទាល់ទៅលើគេហទំព័រ Fortune Media របស់យើងតេតនទៅនឹងករណីខាងលើនេះផងដែរបាទអរគុណទូទាំងជនបាទសូមប្រចាំការផ្សាយត្រឹមហ្នឹងអរគុណជាពលរដ្ឋប្រិមត្តរំងអរគុណ